បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់វីដេអូថ្មីរបស់ខ្ញុំមួយនេះហ្នឹងហើយសម្រាប់វីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការលេងហ្គេមបាទជាមួយនឹងស៊ីមប្រព័ន្ធ Smart បាទដោយសារតែជិតចូលឆ្នាំនេះប្រព័ន្ធ Smart បានធ្វើការឲ្យបងប្អូនទាំងអស់គ្នាហ្នឹងធ្វើការលេងហ្គេមដោយធ្វើការវាយនៃខំដើម្បីឈ្នះនៅរង្វាន់ហើយរង្វាន់គឺមានច្រើនបាទរួមទាំងកាតកុសជាដើមហ្នឹងហើយបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលប្រើប្រាស់ទៅលើប្រព័ន្ធ Smart ដែលចង់ធ្វើការលេងហ្គេមជាមួយនឹងកម្មវិធីនេះបងប្អូនទាំងអស់គ្នាអាចធ្វើការតាមដានជាមួយខ្ញុំទាំងអស់គ្នាតែម្ដងប៉ុន្តែមុននឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការលេងបាទសូមបងប្អូនដែលថ្មីបាទដែលមិនទាន់បាន Subscribe ទៅលើ Channel របស់ខ្ញុំបាទសូមបងប្អូនទាំងអស់គ្នានឹងជួយចុចនៅប៊ូតុង Subscribe ម្នាក់មួយផងបន្តមកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅលើគន្លឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការរកលុយផ្សេងជាច្រើនទៀតដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង Channel មួយនេះតែម្ដងតោះឥឡូវកុំឲ្យខាតពេលយូរសម្រាប់បងប្អូនដែលចង់ធ្វើការលេងហ្គេមនេះអាចតាមដានជាមួយខ្ញុំទាំងអស់គ្នាតែម្ដងបាទឥឡូវជំហានដំបូងបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់អេក្រង់នៃទូរស័ព្ទដៃរបស់យើងសិនបន្ទាប់មកយើងត្រូវធ្វើការដំឡើងបាទនៃ app របស់ Smart សិនហើយសម្រាប់ app នេះគឺមានទាំងទូរស័ព្ទដៃ Android និង iOS ណាអញ្ចឹងសម្រាប់ខ្ញុំប្រើប្រាស់ទៅលើទូរស័ព្ទដៃ Android ខ្ញុំចូលទៅកាន់ Play Store ហើយសម្រាប់បងប្អូនដែលប្រើប្រាស់នៅទូរស័ព្ទដៃ iOS អាចចូលទៅកាន់ App Store ណាបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាចូលមកកាន់ Play Store នឹងហើយបងប្អូនទាំងអស់គ្នានឹងឃើញប៊ូតុង Search មួយខាងលើអញ្ចឹងយើងគ្រាន់តែ search ពាក្យថាបាទ Smart ណាស់បាទនេះ Smart ណាស់គឺលោតនៅត្រង់ចំណុចនេះតែម្ដងហើយយើងចុចនៅលើនឹងមកបន្ទាប់មកយើងនឹងឃើញទម្រង់នៃការ install យើងគ្រាន់តែចុចនៅលើ install ហ្នឹងដើម្បីធ្វើការដំឡើង app មួយនេះទុកនៅក្នុងទូរស័ព្ទដៃរបស់យើងបាទហើយខ្ញុំសូមបញ្ជាក់ដែរសម្រាប់បងប្អូនដែលប្រើប្រាស់នៅប្រព័ន្ធ Smart គួរតែមានបាទ app មួយនេះទុកនៅក្នុងទូរស័ព្ទដៃដើម្បីឲ្យដឹងថាតើ SIM របស់យើងនឹងភ្ជាប់នៅប្រព័ន្ធអ្វីខ្លះអញ្ចឹងណាបាទឥឡូវយើងបានធ្វើការដំឡើង app មួយនេះបានជោគជ័យហើយបាទតោះឥឡូវបន្ទាប់មកយើងគ្រាន់តែចុចនៅលើពាក្យថា open តែម្ដងមកបាទបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់មួយគឺជាទម្រង់នៃការជ្រើសរើសនៃភាសាតោះឥឡូវសម្រាប់ខ្ញុំរើសភាសាខ្មែរតែម្ដងហើយបន្ទាប់មកខាងលើនេះគឺគេឲ្យយើងធ្វើការដាក់នៅលេខទូរស័ព្ទដៃរបស់យើងអញ្ចឹងខ្ញុំនឹងធ្វើការបំពេញនៅលេខទូរស័ព្ទដៃខ្ញុំហើយបងប្អូនទាំងអស់គ្នាអាចធ្វើការបំពេញនៅលេខទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាទៅណាឥឡូវខ្ញុំសូមបំពេញទៅសិនបាទឥឡូវខ្ញុំបានធ្វើការបំពេញរួចរាល់ហើយខ្ញុំក៏សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងក៏បានធ្វើការបំពេញលេខទូរស័ព្ទដៃរួចរាល់ដូចខ្ញុំចឹងដែរតោះឥឡូវបន្តមកយើងចុចលើពាក្យថាបន្ទាប់ឬក៏ចុចលើពាក្យថា next ណាយើងចុចលើនឹងមកបន្តមកយើងត្រូវធ្វើការបំពេញនៅលេខកូដណាដែលគេបានបញ្ជាក់នេះឃើញទេ36 34ហ្នឹងណាយើងដាក់មក36បាទ34 40យើងបំពេញអញ្ចឹងមកបន្ទាប់មកយើងធ្វើការដាក់ស្នាណាយើងចុចលើពាក្យថានេះមកនេះកន្លែងនេះណាហ្នឹងហើយឥឡូវយើងចូលមកកាន់ទម្រង់នេះហើយបន្ទាប់ពីយើងធ្វើការបំពេញនៅលេខកូដចំនួន6ខ្ទង់ដែលខាងក្រុមហ៊ុនបានផ្ញើចូលទៅកាន់លេខទូរស័ព្ទដៃយើងអញ្ចឹងយើងអាចចុចខ្វែងឬក៏ចុច OK មកអាហ្នឹងក៏បានដែរខ្ញុំសូមបញ្ជាក់ដែរសម្រាប់ការលេងហ្គេមមួយនេះគឺសម្រាប់បងប្អូនដែលគាត់មានលុយបាទនៅក្នុងស៊ីមនេះតែប៉ុណ្ណោះបើមិនថាលុយក្រៅប្រព័ន្ធឬក៏ក្នុងប្រព័ន្ធនេះឲ្យតែយើងធ្វើការ call ចេញបានគឺយើងអាចធ្វើការលេងហ្គេមមួយនេះបានហើយណាហើយសម្រាប់ app មួយនេះខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រហែលជាបានស្គាល់ច្រើនហើយដោយសារ app មួយនេះគឺចេញយូរហើយគឺសម្រាប់ឲ្យដឹងថាតើបងប្អូនទាំងអស់គ្នានឹងភ្ជាប់ប្រព័ន្ធអ្វីខ្លះលុយដែលបងប្អូនទាំងអស់គ្នាលេងនឹងសល់ប្រមាណអីប្រមាណអញ្ចឹងទៅហើយ SIM របស់បងប្អូនទាំងអស់គ្នាដែលបានទិញមកនឹងឈ្មោះអីខ្លះអញ្ចឹងណាគឺយើងប្រើប្រាស់ទៅលើ app មួយនេះតែម្ដងតោះឥឡូវខ្ញុំបង្ហាញពីរបៀបនៃការលេងហ្គេមបន្តិចសិនបាទតោះឥឡូវបងប្អូនទាំងអស់គ្នាប្រហែលជាបានឃើញហើយនេះគឺជាទម្រង់បាទនៃលុយរបស់យើងលុយរបស់ខ្ញុំនឹងគឺនៅសល់300បាទ 22.46 ណាលុយរបស់ខ្ញុំគឺសល់ប៉ុណ្្នឹងហើយគម្រោងដែលខ្ញុំភ្ជាប់នេះគឺបាទភ្ជាប់ Smart ធំណាគឺ$1គឺបាន300បាទ$33ឥឡូវខ្ញុំសូមបញ្យល់នេះតិចសិនចាំខ្ញុំបង្ហាញពីរបៀបនៃការលេងហ្គេមតាមក្រោយហើយបងប្អូនទាំងអស់គ្នាប្រហែលជាបានឃើញហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់ដឹងថាតើ SIM របស់បងប្អូនទាំងអស់គ្នាភ្ជាប់សេវាកម្មអ្វីខ្លះនៅពេលដែលយើងបានបញ្ចូលលុយវាចេះតែកាត់ម៉ាស៊ីន2សេនអីចឹងណាយើងនឹងឃើញកន្លែងនេះគឺគេដាក់ថាសេវាកម្មបន្ថែមយើងចុចមកកន្លែងហ្នឹងមកគឺគេនឹងបានដាក់ឲ្យនេះឃើញទេសេវាកម្មរបស់យើងនឹងមានអីខ្លះហ្នឹងគឺនៅជាប់នៅត្រង់ចំណុចហ្នឹងហើយយើងក៏អាចធ្វើការលុបនៅសេវាកម្មដែលបានភ្ជាប់ក្នុង SIM របស់យើងនៅក្នុង app នេះផ្ទាល់តែម្ដងបានដូចគ្នា
ណាបងប្អូនអ្នកគ្នាអាចកលេចមកមើលត្រង់ចំណុចនេះបាទកន្លែងបញ្ចូលលុយគឺយើងអាចធ្វើការបញ្ចូលលុយបានណាយើងអាចបញ្ចូលការទូរស័ព្ទអីគឺយើងអាចបញ្ចូលតាមនឹងបានដោយយើងប្រើ PayPay ឬក៏ Alipay ក៏បានដែរណាហើយនៅត្រង់ចំណុចនេះគឺយើងអាចប្រើផ្សេងពីនឹងបានទៀតណាយើងអាចប្រើនេះបាទ ABA Pay បានណាcredit card គឺយើងអាចប្រើបានដែរដើម្បីបញ្ចូលនៅការទូរស័ព្ទដៃរបស់យើងបន្ទាប់មកបងប្អូនអ្នកគ្នានៅពេលដែលចូលមកបងប្អូនអ្នកគ្នានឹងយល់ហើយព្រោះខ្ញុំអត់ចង់បង្ហាញច្រើនទេបាទដោយសារតែ app មួយនេះគឺវាទូលំទូលាយយូរណាស់មកហើយបាទហើយសម្រាប់បងប្អូនអ្នកគ្នានឹងចង់ដឹងព័ត៌មានអីបន្ថែមគឺយើងអាចចូលកន្លែងនេះបាទកន្លែងសញ្ញាត្រី3នឹងមកគឺយើងនឹងឃើញហើយតោះឥឡូវយើងចូលមកកាន់ការ link game របស់យើងវិញហើយបងប្អូនអ្នកគ្នាក៏លេខមកមើលខាងក្រោមណាសម្រាប់បងប្អូនដែលមានលុយដែលយើងអាច call ចេញ call ចូលបានណា call ចេញឬក៏ទទួលបានគឺយើងអាចមើលខាងក្រោមហ្នឹងគឺឃើញហើយសម្រាប់បងប្អូនដែលមិនមានលុយនៅក្នុងប្រព័ន្ធដែលអាច call ចេញឬក៏ទទួលបានទេគឺយើងមិនឃើញ game នៅខាងក្រោមហ្នឹងទេណាតោះឥឡូវយើងចុចនៅលើហ្នឹងមកបាទចុចលើហ្នឹងដើម្បីធ្វើការ link game អញ្ចឹងបន្ទាប់មកយើងធ្វើការរើសនៅ browser ណាមួយដែលយើងចង់ធ្វើការ link game នេះតោះឥឡូវខ្ញុំធ្វើការចុចទៅលើ browser ច្រំតែម្ដងឥឡូវបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់នេះហើយបាទឥឡូវគឺយើងត្រូវធ្វើការបំពេញនៅឈ្មោះរបស់យើងណាយើងធ្វើការបំពេញនៅឈ្មោះអញ្ចឹងខ្ញុំសូមធ្វើការបំពេញនៅឈ្មោះរបស់ខ្ញុំបន្តិចសិនបាទឥឡូវនេះគឺជា play បាទគឺជា play ខាង smart ដាក់មកណាបាទគឺព្រោះមែនទែនសម្រាប់ឲ្យចូលឆ្នាំនេះតែសោកស្ដាយសម្រាប់ឆ្នាំនេះគឺយើងមិនអាចធ្វើការដើរលេងទៅណាបានទេបាទដោយសារតែពាក់ព័ន្ធទៅលើជំងឺ Covid តោះឥឡូវបន្តមកយើងគ្រាន់តែចុចលើពាក្យថាចាប់ផ្ដើមតែម្ដងណាហើយរង្វាន់ដែលយើងអាចទទួលបានបងប្អូនទាំងអស់គ្នានឹងឃើញទូរស័ព្ទដៃបាទម៉ាស៊ីនបោកខោអាវបាទទូរទស្សន៍ទូរស័ព្ទដៃមួកអាវយឺតបាទឆាតនិយាយទៅគឺមានរង្វាន់ជាច្រើនទៀតណាដែលអាចឲ្យបងប្អូនទាំងអស់គ្នាធ្វើការរើសបានហើយយើងក៏អាចធ្វើការឈ្នះនៅចំនួនអ៊ីនធឺណិតបានឬក៏ឈ្នះលុយនៅក្នុងប្រព័ន្ធទៀតណាឥឡូវបន្ទាប់មកយើងនឹងឃើញពាក្យថាចាប់ផ្ដើមនៅខាងក្រោមនេះឥឡូវយើងចុចលើពាក្យថាចាប់ផ្ដើមតែម្ដងមកឥឡូវបន្ទាប់មកយើងនឹងចូលមកដល់ចំណុចនេះតែម្ដងបាទចំណុចនេះគឺជាចំណុចមួយដែលយើងត្រូវធ្វើការរើសនៅក្អមរបស់យើងថាតើយើងស្រឡាញ់ក្អមមួយណាដើម្បីធ្វើការវាយទៅគឺយើងនឹងឈ្នះនិយាយទៅក្អមទាំងអស់ហ្នឹងសុទ្ធតែមានរង្វាន់ទាំងអស់ណាប៉ុន្តែរង្វាន់គឺវាមានតូចមានធំអីចឹងទៅតាមដែលយើងរើសបានណាតើឥឡូវខ្ញុំនឹងធ្វើការរើសនៅក្អមមួយថាតើខ្ញុំស្រឡាញ់ក្អមមួយណាបាទឥឡូវខ្ញុំសូមធ្វើការរើសមួយអូខេឥឡូវខ្ញុំរើសក្អមមួយនេះចុះបាទនេះបាទគឺក្អមរបស់ខ្ញុំបាទគឺខ្ញុំឈ្នះរង្វាន់បាទនៅការទូរស័ព្ទដៃនេះគឺខ្ញុំឈ្នះនៅលុយបាទនៅក្នុងប្រព័ន្ធរបស់ខ្ញុំហ្នឹងគឺ$5ណាគឺ$5ហើយសុពលភាពគឺរហូតដល់ថ្ងៃទី9នៃខែ4ណាថ្ងៃទី9ខែ4បន្ទាប់មកយើងចុចលើពាក្យថាយល់ព្រមតែម្ដងមកបាទយើងចុចលើពាក្យថាយល់ព្រមបាទបន្ទាប់មកយើងចុចលើពាក្យថាយល់ព្រមមកអូខេឥឡូវយើងបានធ្វើការវាយនៅក្អមនេះរួចហើយយើងមិនអាចធ្វើការវាយក្អមនេះបន្ថែមទៀតបានទេណានេះបងប្អូនអរគ្នានេះកង្ហាលបាទគឺនៅនេះតែម្ដងបាទនេះឃើញទេបាទនេះសុទ្ធតែជាកាតកុសហើយនេះគឺជាឆាត់បាទគឺជាចំនួនកាតបាទនិយាយទៅអានេះសំខាន់ទៅលើសំណាងរបស់យើងទេបើសិនជាយើងមានសំណាងគឺយើងអាចធ្វើការវាយឈ្នះនៅរង្វាន់ច្រើនទៀតដែលមាននៅក្នុងបាទកម្មវិធី Smart នេះតែម្ដងបើសិនជាយើងចង់ធ្វើការវាយទៅលើក្អមផ្សេងទៀតបងប្អូនអរគ្នាអាចធ្វើការបញ្ចូលកាតទូរស័ព្ទគឺ$5000រៀលទៅគឺបងប្អូនអរគ្នានឹងអាចធ្វើការវាយក្អមបន្ថែមទៀតបានបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំអស់អ្វីដែលត្រូវធ្វើការបង្ហាញទៅកាន់បងប្អូនអរគ្នាអញ្ចឹងអាចជួបខ្ញុំនៅក្នុងវីដេអូក្រោយដែលខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការរកលុយបាទឬក៏គន្លឹះនៃចំណេះដឹងផ្សេងជាច្រើនទៀតបាទតែឥឡូវសម្រាប់វីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ